ហើយចឹងគឺយើងដាក់សាច់យើងចូលទេបងប្អូនសាច់របស់យើងឆ្អិនហើយចឹងសូមអរគុណជូនចិត្តសាប់តែផងដែររួចហើយចិត្តសញ្ញាកណ្ដឹងយេបាទជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទសូមស្វាគមន៍មកកាន់ ແລະបន្តមកគឺជាមានសាច់មកសាច់ជ្រូកបាទចំនួន2ខាំបាទមានស្លឹកខ្ទឹមមានស្ពៃតឿហើយនិងស្ពៃចង្កឹះបាទអញ្ចឹងគឺបងប្អូនកុំភ្លេចបាទតាមដានទស្សនាវីដេអូនេះឲ្យចប់ដើម្បីយើងចេះឆារួមមួយក៏យើងចេះធ្វើម្ហូបទាំងអស់គ្នាបាទអញ្ចឹងក៏យើងទៅមើលពីរបៀបឆាទាំងអស់គ្នាបាទអូខេអូខេបងប្អូនឥឡូវយើងចាប់ដើមឆាបាទអញ្ចឹងគឺយើងចាក់ខ្លាញ់ចូលតបមកយើងដាក់ ខ្ទឹមហើយនឹងម្ទេសបាទហើយតោះយើងលីងចូលគ្នាឲ្យវាឈ្ងុយអូខេបាទឥឡូវរៀងឈ្ងុយហើយអញ្ចឹងគឺយើងដាក់សាច់យើងចូលនេះបាទសាច់ជ្រូកដាក់ឆាបាទតោះយើងដាក់គ្រឿងបន្តិចបាទ ហើយគ្រឿងគឺយើងដាក់ប្រេងខ្យងដើម្បីសាច់វាក៏ហមបាទឈ្ងុយឆ្ងាញ់ខាងដែរតាមដែលបងប្អូនដាក់ទេយើងដាក់ទេអូខេហើយចូលខ្ញុំមកយើងឆាសាច់ឲ្យឆ្អិនតិចចាំយើងដាក់បន្លែរបស់យើងចូលហើយដាក់មីបាទអូខេបងប្អូនសាច់របស់យើងឆ្អិនហើយអញ្ចឹងយើងដាក់បន្លែចូលដាក់បន្លែចូល ច្របល់វាចូលគ្នាអូខេបងប្អូនឥឡូវយើងច្របល់វាចូលគ្នាទៅបាទគូតនាដាក់គ្រឿងបាទចាំយើងដាក់មីចូលហើយចាំយើងដាក់គ្រឿងបាទដើម្បីវាចូលជាតិគ្នាតែម្ដងណាអូខេបាទចឹងយើងចាំឲ្យវាឆ្អិនបន្តិចបាទតោះមកយើងដាក់មីរបស់យើងចូលបាទឥឡូវយើងធ្វើការដាក់មីរបស់យើងចូលបាទដាក់ចូលទៅហើយយើងច្របល់ច្របល់ហើយចាំយើងដាក់គ្រឿង ឥឡូវយើងច្របល់យើងចូលគ្នាអស់ហើយបាទតោះមកយើងដាក់គ្រឿងចូលបងប្អូនដាក់ទឹកត្រីត្រីច្រើនទៅបាទតោះមកវាជេងបងប្អូនដាក់តាមមុខទៅបាទប៉ានេះបាទឥឡូវយើងច្របល់ចូលគ្នាអស់ហើយបងប្អូនបាទអមិញមិញគឺខ្ញុំបានដាក់ដល់វាជេងទេស្ករខ្ញុំមកបានដាក់ទេបាទដោយសារតែខ្ញុំអត់ចូលចិត្តអញ្ចឹងគឺបងប្អូនបើសិនជាចូលចិត្តស្ករបងប្អូនក៏ដាក់ទៅបាទសម្រាប់ខ្ញុំខ្ញុំអត់ដាក់ទេណា ចឹងគឺយើងរួចរាល់ហើយបាទបន្តមកយើងដួសដាក់ចានអូខេងាយងាយបាទបងប្អូនសាមញ្ញបាទអូខេបាទចឹងគឺសម្រាប់មីឆាបងយើងរួចរាល់ហើយបាទចឹងគឺតំណងមែនតើបងប្អូនបាទបាទចឹងក៏អរគុណបាទសម្រាប់ការតាមដានទស្សនាវីដេអូតាំងពីដើមរហូតដល់ចប់បាទបាទចឹងក៏សូមអរគុណបាទជម្រាបលាជួបគ្នានៅវីដេអូក្រោយទៀតបាទសូមអរគុណបាទ